ត្រួតទេសនិកជនចិត្តវិទ្យាមិត្តិយព័ត៌មានជាបន្តគឺពាក់ព័ន្ធទៅនឹងគណៈបកឯកភាពចិត្តផ្នែកបានចែងសិកដីថ្លែងការណ៍មួយដែលធ្វើការអំពើវីណូវដល់ជនរមចិត្តសុំកំផិតភ័យនិងកំចាំងបោកនៅក្នុងការឃោសនាពីសំណាក់បគលតាមម្នាក់ដែលយកអព្ភិជំនឿគ្មានហិតផលបោកបោកប្រាស់ គណៈបច្ចេកភាពជាខ្មែរបានចេញសេចក្តីថ្លែងការណ៍អំពីវិនិយោគដោយជនរួមជាតិគមផិតភ័យនិងគំចាញ់បោកកាក់កុហកស្នាពីសំណាក់បុគ្គលណាម្នាក់ដែលយកអប័យជំនឿគ្មានហេតុផលមកបោកប្រាស់នេះបត់តាមសេចក្តីថ្លែងការណ៍ដែលបានណាំងព័ត៌មាន fresh news ទទួលបាននៅថ្ងៃទី30ខែសីហាឆ្នាំ2022កាលពីថ្ងៃទី23ខែសីហាឆ្នាំ2022លោកខឹមវិសនាប្រធានគណៈសម្ព័ន្ធសម្បិព្រជាធិបតីបានចេញសរសេរនៅលើបណ្ដាញសង្គម Facebook របស់ខ្លួនថា ការធ្វើវិបស្សនារបស់លោកឃើញថាផតផែនដីបានត្រូវជន់លិចនៅពេលខាងមុខលោកក៏បានអំពាវនាវឲ្យអ្នកដែលគ្រប់គ្រងទៅជੁੱបជុំគ្នានៅលើដីចាំការរបស់លោកនៅឯជើងភ្នំគូលែននៃខេត្តស៊ីមរាប ទើបអាចរួចផុតពីគ្រោះមហន្តរាយនេះបានបន្ទាប់ពីការសរសេរលើបណ្ដាញសង្គមរួចមកក៏មានពលរដ្ឋជិត២0000បាននាំក្រុមគ្រួសារធ្វើដំណើរតាមរយៈរថយន្តឡានតាមម៉ូតូមកកាន់ដំបន់ជើងភ្នំគូលែនយ៉ាងគគចំណែកឯពលរកខ្មែរខ្លះដែលធ្វើការនៅក្រៅប្រទេសក៏ប្រញាប់ធ្វើត្រឡប់មកកម្ពុជាវិញដែរដោយបោះបង់ការងារដែលកំពុងធ្វើតាមទីតាំង លោកអ៊ុនឈឹមប្រធានគណៈបច្ឯកភាពជីវខ្មែរបានបញ្ជាក់ប្រាសហ្វ្រេសញូនៅថ្ងៃទី30ខែសីហាឆ្នាំ2022បន្តថាមថាដោយមើលឃើញនៅហេតុការណ៍ដែលកំពុងកើតមានឡើងយ៉ាងជ្រោបជ្រោបបាល់លឺជំនឿមិនសមហេតុផលដែលប៉ះពាល់ដល់សាសនាជីវភាពនិងសុខសន្តិភាពរបស់ប្រជាពលរដ្ឋផងនោះគណៈបច្ឯកភាពជីវខ្មែរសូមលើកយកនៅអំណះអំណាងដល់ជាក់លាក់បំផុតមកបំភ្លឺដល់បងប្អូនខ្មែរទូទាំងពិភពលោកឲ្យបានជ្រាបដោយខាងក្រោម មួយយោងតាមអង្គការណាសាគឺពុំបានធ្វើសេចក្តីថ្លែងការណ៍ប្រកាសអាសន្នថាមានទឹកចំនួនជនលេខពិភពលោកក្នុងពេលឆាប់ៗនេះឡើយពីរយោងតាមសាសនាធម៌ធម៌ទាំងអស់ក៏មិនទាន់មានមេសាសនាណាមួយចេញមុខមកប្រកាសអាសន្នអំពីបញ្ហាទឹកចំនួនជនលេខសកលលោកនេះឡើយ បីជាពិសេសបើយើងតាមសាសនាព្រះពុទ្ធនៅក្នុងសុត្តន្តិ៣ដកក៏ពុំមានចែងថាមានទឹកចំនួននិងភ្លើងឆេះកាលនៅក្នុងពេលនេះដែរព្រះសម្មាសម្ពុទ្ធទรงសម្ដែងថានៅក្នុងភពកបៈផែននេះគឺមានព្រះពុទ្ធត្រាស់ដឹក៥ព្រះអង្គប៉ុន្តែនៅពេលនេះទៅតែត្រាស់ដឹក៤ព្រះអង្គទេនៅសាលព្រះសេអាមេត្រីដែរនឹងត្រូវត្រាស់ដឹកនៅក្នុងលោកទៀតដូចនេះមិនដឹងថានៅប្រមាណប៉ុន្មានពាន់លានកោតឆ្នាំទៀតទេទម្រាំដល់ការ ដែលផែនដីនេះត្រូវរលាយ4យើងតាមភូមិវិទ្យាភូមិសាស្រ្តប្រទេសកម្ពុជាស្ថិតនៅក្នុងតំបន់ទំនាបមានរាងបាត់ផ្ទះដូចនេះបើសិនជាមានការជន់លិចមេនុះគឺប្រទេសកម្ពុជាទាំងមូលត្រូវជន់លិចមុនកែមិនមែនខែសៀមរាបមានកំពស់ខ្ពស់ជាងភ្នំ Everest នោះទេនៅពេលអាយុ ica ផែនដីត្រូវអស់គឺពុំមានទីណាមួយនៅសេសសល់នោះឡើយ លោកអូនជីមបានបន្តថាដោយមានសម្អាងដ៏ជាក់លាក់ដូចបានបរនេខាងលើនេះគណៈបាក់ឯកភាពជាផ្នែកសុំអំភ lui ដល់បរដ្ឋផ្នែកទូតទាំងសកលលោកថានឹងពុំមានទឹកជំនិចឬភ្លើងឆេះកាលដល់ថ្នាក់រលាយផែនដីនោះឡើយអ្វីដែលយើងទាំងអស់គ្នាត្រូវប្រយ័ត្នបរំនោះគឺបញ្ហារោគរាតត្បាតនិងសង្គ្រាមរវាងមហាអំណាចដែលមានការប៉ះពាល់ធ្ងន់ធ្ងរដល់សេដ្ឋកិច្ចរបស់យើងម្នាក់ៗនិងទូតទាំងពិភពលោក លោកបានបញ្ចាំថាបើមានបុគ្គលណាមួយចិញ្ចឹមកប្រកាសអសន្តិភាពនិងមានក្រុមហន្តរាយដល់ភពផែនដីដោយបានបរនីយខាងលើនេះគឺជាតង្វើនាំមកនូវចលនាបះពាល់ដល់ទំនៀមទម្លាប់ជំនឿសាសនាជាពិសេសគឺបះពាល់ដល់សន្តិសុខសង្គមនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋដែលរជ្ជការផ្ទះសម្បែងឈប់បម្រើការងារព្រោះតែការខុសឆ្គងអករសាស្ត្របាត់អពីជំនឿគ្មានមូលដ្ឋាននិងហេតុផលច្បាស់លាស់នេះ អស្រ័យហេតុនេះគណៈបច្ចេកភាពជាផ្នែកស្ម័គ្រអំពីវនាលដោយជំនួយរួមជាទាំងអស់មេត្តាកុំផិតផ័យនិងកុំចាញ់បោកការឃោសនាពីសំណាក់បុគ្គលណាមិញដែលយកអ្វីជំនឿគ្មានហេតុផលមកបោកប្រាស់បង្កភាពវឹកវរនិងការតាក់ស្្លិតបែបនេះឡើយនេះបើតាមលោកអ៊ុនជីមគណៈបច្ចេកភាពជាផ្នែកស្ម័គ្រអំពីវនាលដល់រដ្ឋាភិបាលនិងអាជ្ញាធរមានសមត្ថកិច្ច จัดវិធានការតាមផ្លូវច្បាប់ចំពោះបកគោលទាំងឡាយណាដែលមានគំនិតទុច្ចរិតដើម្បីបានផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីជៀសវាងកការកាត់មាននៅបញ្ហាបែបនេះក្នុងសង្គមតទៅទៀតផងដែរពាក់ព័ន្ធទៅនឹងករណីនេះអញ្ញាធរខាស៊ីមរៀបបានប្រាប់លោកខឹមវាសនាឲ្យបញ្ឈប់ការប្រមូលផ្តុំប្រជាពលរដ្ឋនិងរំសាយការជួបជុំអីអោះយ៉ាងយូរត្រឹមមកដល់12យប់ថ្ងៃទី30ខែសីហាឆ្នាំ2022ជាកម្រិត